លោកទៀវហាចាហានមូនសាស្ត្រប្រណិតសហព័ន្ធសន្តិភាពសកលអាយរ៉មសូស៊ីទៅវេនេសាប្រធានស្ថាបនិកអាយខាប់អាយរ៉មលោកជំទាវប្រមុខរដ្ឋអភិបាលអតីតប្រមុខរដ្ឋអភិបាលប្រធានសភាអាយរ៉មលោកជំទាវអគ្គរាជទូតអគ្គរដ្ឋទូតឯកឧត្តមលោកជំទាវអស់លោកលោកស្រីភឿកិត្តិយសជាតិអន្តរជាតិថ្ងៃនេះខ្ញុំពិតជាមានមោទនភាពនិងសេចក្តីរីករាយដែលបានមកចូលរួមក្នុងពិធីបើកកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកឆ្នាំ2019កម្ពុជាក្រោមប្រធានបទការឆ្លើយតបចំពោះបញ្ហាគុណប្រឈមគន្លឹះនាពេលបច្ចុប្បន្នសន្តិភាពការបង្រួបបង្រួមជាតិការពឹងពាក់គ្នាទៅវិញទៅមកវិបលភាពទៅវិញទៅមកនិងគុណតម្លៃសកលដែលប្រពៃឡើងយ៉ាងអឡារឹកនាពេលនេះខ្ញុំសូមស្វាគមន៍និងថ្លែងអំណរគុណឯកឧត្តមលោកជំទាវប្រមុខរដ្ឋអភិបាលប្រធានសភាសម្តេចឯកឧត្តមលោកជំទាវភឿកិត្តិយសជាតិអន្តរជាតិដែលកំពុងមានវត្តមាននៅក្នុងកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមថ្លែងអំណរគុណចំពោះសហព័ន្ធសន្តិភាពសកលនិងលោកស្រីមនិតហាចាហានមូនដែលជាសហស្ថាបនិកផ្ទាល់សម្រាប់កិច្ចសហការយ៉ាងជិតស្និទ្ធនិងគាំទ្រកិច្ចប្រជុំកំពូលនេះហើយក៏សូមថ្លែងអំណរគុណចំពោះអាយរ៉ាមសូស៊ីដេវីនីសាប្រធានស្ថាបនិកសន្តិសិទ្ធអន្តរជាតិនៃគណៈបកនយោបាយអាស៊ីអាយខាប់សហគមន៍អន្តរជាតិនៃសមាជិកសភាដើម្បីសន្តិភាពក្រុមប្រឹក្សាវប្បធម៌អាស៊ីចំពោះកិច្ចខិតខំប្រឹងប្រែងដើម្បីរៀបចំព្រឹត្តិការណ៍ដ៏មានអត្ថន័យនេះថ្ងៃនេះកម្ពុជាពិតជាមានកិត្តិយសដ៏ឧត្តមឧត្តមក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលជាប្រវត្តិសាស្ត្រនេះស្របពេលដែលពិភពលោកកំពុងជួបវិបត្តិនិងបញ្ហាប្រឈមសកលរួមមានសង្គ្រាមពាណិជ្ជកម្មភូមិសាស្ត្រនយោបាយការប្រកួតប្រជែងរបស់ប្រទេសមហាអំណាចសកម្មភាពវិធានសេនាសង្គ្រាមអូវឡាយនៅមជ្ឈមបូព៌ាការប្រែប្រួលអាកាសធាតុភាពក្រីក្ររ៉ាំរ៉ៃនិងភេរវកម្មឈុលរយងជាដើមដែលបានគម្រាមដល់សន្តិសុខវិបលភាពសេដ្ឋកិច្ចនិងពាណិជ្ជកម្មទាំងក្នុងតំបន់និងសកលលោកនិងអាចបំផ្លាញដល់វឌ្ឍនភាពព្រមទាំងសមិទ្ធផលជាច្រើនឆ្នាំនៃការធ្វើសមារណកម្មនិងសកលភាវូបនីយកម្មនិងភាពសុខដុមរមនារបស់ប្រជាជនទន្ទឹមនេះទ្វីបអឺរ៉ុបដែលធ្លាប់តែមានភាពសុខសាន្តជាងគេនៅលើសកលលោកក៏កំពុងជួបប្រទះនូវវិបត្តិជាច្រើនដែលបណ្ដាលមកពីភាពតានតឹងផ្នែកនយោបាយនិងការធ្លាក់ចុះនៅទំនាក់ទំនងរវាងប្រទេសនិងប្រទេស
นังปัญหาประชุมสกลจิจารทิศได้ปัญหาประชุมตะกอนุจำไปเตรียมเพียอัยประเทศในขนงดับบันอาซีปาซิฟิกก็โดยเชื่อสกลโลกบังหายในชั้นเตะมุยรวมมุยได้เรื่องมอมนังไอกระเพียบเครียดจิตลงมุยดาบใบนามองในซอกสั้นเพียบนังเพียบสกดมรุมเนียจูนไปจุดในขนมดับบอลนังไปภูมิลูกองพิธีจิตติเมตรีอันนี้อักษรบ้านรุมลึกบันทึกอัมพีบอดปีศาจกัมพูชีก่อนลองบอกได้แต่ต้องเตือนนักประเทศบอดในการประชุมกัมพูชาไงดิคือซ่อนเดือดเพียบนังกาบังรูบังรูมจิตในขนมประวัติศาสตร์กัมพูชีสังเครียมมนุษย์จันชนามมวยป้อมปบุระเจ็ดสับดอลมวยป้อมปบุระเจ็ดสับพรำนังระบอบปลายพุทธศาสตร์โพธิ์ปีชนามมวยป้อมปบุระเจ็ดสับพรำดอลเจ็ดสับพรำบุญบานบำเพ็ญบำเพ็ญดอลรึกคุลนังเฮท่าราชนาสมปอนสองกลุ่มเศรษฐกิจไทยทวดระบอบไม้กระห้องตระบานมันจับโดยทั้งไอที่ผมปีแค่มกราบุญป้อนประบุรายเจ็ดสับประบุญปัตย์สังเครียมสิวลในขนมปฏิในใต้บรรดาอ้อปุ่นลายระหูกัมพูชีเป็นอุบานปราบประได้มาข้างสำหรับกาเปียปฏิปีกาเวลตลอบในระบอบปลายปุยซะนังได้มาข้างเทียดพวกกาอัพิวัตปฏิชีตลายวิ่งปีจมดอยโซนจมูกนังกาหุ้มปอดข้างเซตเกตปีข้างไกลดอยอายุติทองกลุ่นเขี้ยวพัทกลายทั้งไอรมดอกพรมปีเมกราบ้านโปรโมททุนเทียนมนุษย์ได้เสซซอลปิกากับสำหรับเมียนประหารชื่อมรอยเนี่ยปนกในตูเตียงปฏิหายตามระยะนี้กัมพูชาบ้านประกันยกกู้หรือโยบายกู้กาเนี่ยเจชรานบังเรียนเนี่ยเจตหนึ่งเนี่ยเจตบังเรียนเนี่ยมันเจดามใบหมดทั่วการในครองกระทรวงสถาบันรัฐเรียบจำสดาลังวิ่งปีบ้านได้แต่เตะขณะได้เฮท่าราชนาสปอนหนังมูลท่านผลิตกรรมกรุบประเภทตระบาดบ่มเพลย์บ่มพลายตื่นแต่งรองเขียมส้มจุ่มเรียบจูนไอจะดอมลูกจุ่มเตียวได้จิ้มมดแพะไอเชิงเบาตีดีเป็นดิอาลูกลูกใส่บานจูบประเทศเฉียวมวยนังติดตะเพียบในติกรมพรมปิงดอรูระเวงหากโดยจีกัมพูชีขมิ้นบานจูบประเทศในเรื่องอวัยในขนมอัตตะกาหลงที่ดาวซาแต่ปัญหาชีวเพียบประชิชนสอบไงดิธรรมดาโดยประเทศเกไอผลแต่เข้มส้มประเจ้าท่าในชนะมวยป้อมประมูลเจ็ดสับประมูลเป็นดักย้อมโจรมาดอตีกรงพรมปิงนี่ย้อมชั่วประดุกตรมแต่เจ็ดสับเนี่ยแต่ปนอกตีกรงแต่งอ้อระบอบปฏิกรรมเชียร์ขึ้นมาดุกในตีหายพลอยแต่งลายคือขมิ้นกาทเวจราจรดุกหลายปัตย์เลยดิ
ស្ថានភាពបានផ្លាស់ប្ដូរអ្វីដែលខ្ញុំចង់បញ្ជាក់គឺយើងខ្ញុំចាប់ផ្ដើមពីបាតដៃទៅទីពីការបំផ្លិចបំផ្លាញមួយដែលនៅលើពិភពលោកនៅក្នុងចុងសតវត្សទី20ពុំមានប្រទេសណាមួយដែលទទួលការបំផ្លិចបំផ្លាញច្រើនដូចជាគាកម្ពុជានោះទេបន្ថែមលើនោះយើងខ្ញុំត្រូវទទួលតន្តកម្មដ៏អយុត្តិធម៌ពីសំណាក់ប្រទេសមួយចំនួនរាប់ទាំងប្រទេសដែលតាំងខ្លួនថាជាប្រទេសប្រជាធិបតេយ្យថែមទៀតដែលគ្រប់គ្រងឲ្យពួកពលរដ្ឋបល័យពុយសាសពលពតបានអង្គុយនៅអង្គការសហប្រជាជាតិពីឆ្នាំ1979រហូតដល់ឆ្នាំ1991រឿងនេះគឺជារឿងបទពិសោធន៍មិនក្រន់ទៅកម្ពុជាទេក៏ប៉ុន្តែពិភពលោកគួរតែត្រូវស្វែងយល់ឲ្យបានច្បាស់អំពីអរិយាបទរបស់ខ្លួនចំពោះទៅក្នុងតំណែងតំណងជាមួយនឹងប្រទេសដទៃដែលខ្លួនបានប្រព្រឹត្តទៅលើប្រទេសទាំងនោះកម្ពុជាធ្លាប់ជួបប្រទេសរួចហើយនៅក្នុងពេលដែលប្រទេសមួយចំនួនតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យប៉ុន្តែបែរជាគាំទ្ររដ្ឋប្រហារយោធាប្រទេសតាំងខ្លួនប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សប៉ុន្តែបែរជាគាំទ្រឲ្យពួកកាប់សម្លាប់មនុស្សរំលោភសិទ្ធិមនុស្សនិងប្រឡាយពូជសាសន៍អង្គុយនៅអង្គការសហប្រជាជាតិសង្ឃឹមថាបទពិសោធន៍នៅកម្ពុជាគឺជាមេរៀនមួយដែលមិនក្រាន់តែប្រជាជនកម្ពុជាខ្លួនឯងត្រូវរៀនសូត្រទេក៏ប៉ុន្តែកិច្ចការនយោបាយការបរទេសរបស់ប្រទេសមួយចំនួនសម្រាប់អរិយាបទចំពោះប្រទេសដទៃទៀតគួរតែត្រូវបានដកពិសោធន៍ឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាបន្តបន្តទោះបីកម្ពុជាសម្រេចបាននៅសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីឆ្នាំ1991និងបានរៀបចំការបោះឆ្នោតលើកទី1នៅក្នុងឆ្នាំ1993ប៉ុន្តែសង្គ្រាមស៊ីវិលរ៉ាំរ៉ៃនៅតែបន្តរហូតហើយកត្តានេះគឺជាមូលហេតុដែលជំរុញឲ្យខ្ញុំដាក់ចេញនៅនយោបាយឈ្នះឈ្នះដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ដើម្បីបញ្ចប់សង្គ្រាមរ៉ាំរ៉ៃស្វែងរកសន្តិភាពការបង្រួបបង្រួមជាតិទៅកម្ពុជាជាមួយនឹងលក្ខខណ្ឌជាអាចជាអតិភិប3យ៉ាងគឺទី1ការធានាថាបុគ្គលគ្រប់រូបអាចបន្តរស់រានមានជីវិតគ្មានការចាប់ចងឬកាប់សម្លាប់នៅគេនៅពេលដែលគេប្រែកខ្លួនចេញពីពួកឧទាមទី2ធានាថាបុគ្គលគ្រប់រូបមានការងារធ្វើនិងមុខរបរចិញ្ចឹមជីវិតមានន័យថាយើងខ្ញុំត្រូវធានាអាជីពនឹងមុខរបរហើយពួកគេទី3ធានាការពារនៅទ្រព្យសម្បត្តិរបស់ពួកគេគឺទទួលស្គាល់នៅកម្មសិទ្ធិដែលពួកគេមានទាំងអចលនៈទ្រព្យទាំងចលនៈទ្រព្យការអនុវត្ត
ដោយជោគជ័យនៅនយោបាយឆ្នេះឆ្នះនេះបានបញ្ចប់ជាស្ថាពរនៅសង្គ្រាមដ៏រ៉ាំរ៉ៃនៅកម្ពុជានិងនាំមកនៅសន្តិភាពពេញលេញព្រមទាំងការឯកភាពជាតិនិងឯកភាពទឹកដីទាំងស្រុកនៅចុងឆ្នាំ1998នេះគឺជាសន្តិភាពនិងការបង្រួមបង្រួមជាតិដែលសម្រេចបានមកដោយកម្ពុជាខ្លួនឯងផ្ទាល់ដោយគ្មានការបង្ហូរឈាមគ្មានការប្រើអាវុធឬក្រមរំសេវនិងដោយគ្មានការបង្កប់បញ្ជាឬការជួយជ្រោមជ្រែងពីខាងក្រៅជាការពិតស្ថានភាពដូច្នេះពុំធ្លាប់កើតមានឡើយនៅក្នុងរយៈពេលជាង500ឆ្នាំចុងក្រោយនៃប្រវត្តិសាស្ត្រកម្ពុជាដែលប្រជាជាតិជើងទាំងមូលស្រុះស្រួលគ្នារស់នៅក្រោមដំបូលនៃរដ្ឋធម្មនុញ្ញតែមួយក្រោមការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលតែមួយដោយគ្មានការបែងចែកកងកម្លាំងប្រដាប់អាវុធនិងតំបន់ត្រួតត្រាផ្សេងផ្សេងគ្នាហើយប្រជាពលរដ្ឋគ្រប់និន្នាការនយោបាយរួមរស់ជាមួយគ្នាក្នុងសុខសន្តិភាពនិងសេរីភាពយ៉ាងសុខដុមរមនានៃរាជបល្ល័ង្កនិងព្រះមហាក្សត្រតែមួយអង្គជាទីសក្ការៈដ៏ពុទ្ធពលពតខ្ញុំគួរតែបញ្ជាក់ជំរាបជូនឯកឧត្តមលោកជំទាវឲ្យបានជ្រាបថាបើយើងមិននិយាយទៅដល់500ឆ្នាំយើងនិយាយត្រឹមតែពេលបារាំងបានចូលមកដាក់អាណានិគមនៅក្នុងប្រទេសកម្ពុជារយៈពេលជាង100ឆ្នាំពីឆ្នាំ1900-1860ប្លាយកម្ពុជាជាប្រទេសមួយតែមានតំបន់ត្រួតត្រាច្រើនមិនតិចជាង2ក្នុងពេលតែមួយខ្ញុំក្រាន់តែលើកអំពីមុនសង្គ្រាមឆ្នាំ1970កម្ពុជាមានតំបន់ត្រួតត្រាច្រើនកម្លាំងប្រដាប់អាវុធមានសមានខៀវមានក្រហមនិងមានរដ្ឋាភិបាលឆ្នាំ70ដល់ឆ្នាំ75កម្ពុជាបានបែងចែកទៅជាតំបន់ត្រួតត្រាពីរដែលគ្រប់គ្រងដោយកម្លាំងដោយមហាអំណាចធំធំនៅក្នុងសង្គ្រាមឥណ្ឌូចិនឆ្នាំ1979ដល់ឆ្នាំ1993កម្ពុជាជាប្រទេសមួយដែលមានតំបន់ត្រួតត្រា4ពីឆ្នាំ93ដល់ឆ្នាំ98កម្ពុជាជាប្រទេសមួយមានតំបន់ត្រួតត្រា2កងកម្លាំងប្រដាប់អាវុធ2និងរដ្ឋាភិបាល2ក៏ប៉ុន្តែចាប់តាំងពីថ្ងៃទី29ខែធ្នូឆ្នាំ1998បន្ទាប់ពីយើងខ្ញុំអនុវត្តនយោបាយឆ្នេះឆ្នះពីឆ្នាំ1996គឺកម្ពុជាពីពេលនោះរហូតមកដល់ពេលនេះជិត21ឆ្នាំហើយដែលយើងខ្ញុំឯកភាពជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនតាមរយៈការស្រុះស្រួលរវាងបណ្ដាភាគីដែលមានចំនួនរាប់សិបទសវត្សរ៍រាប់ទសវត្សរ៍កន្លងទៅឯកឧត្តមលោកជំទាវ
អស់លោកលោកស្រីសន្តិភាពនិងស្ថិរភាពគឺជាមូលដ្ឋានគ្រឹះមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍហើយការអភិវឌ្ឍប្រកបដោយសមធម៌និងបរិយាប័ន្នគឺជាលក្ខខណ្ឌចាំបាច់សម្រាប់ការពង្រឹងនិងការធានាឲ្យបាននូវសុខសន្តិភាពនិងស្ថិរភាពសង្គមសន្តិភាពដែលកម្ពុជាមានបច្ចុប្បន្នគឺជាបទពិសោធន៍មួយរបស់ប្រជាជនកម្ពុជាដែលធ្លាប់ត្រូវបានញោមញីដោយសារសង្គ្រាមហើយបច្ចុប្បន្នកម្ពុជាសម្រេចបាននូវការផ្លាស់ប្ដូរមុខមាត់ថ្មីគួរជាទីមោទនៈជាការពិតកាលពីជាង2ទសវត្សរ៍កន្លងទៅកម្ពុជាដែលល្បីក្នុងការប្រើអាវុធដណ្ដើមអំណាចគ្នាហើយមានការផ្លាស់ប្ដូររបបគ្រប់គ្រងញឹកញាប់បច្ចុប្បន្នកម្ពុជាជាប្រទេសដែលគ្រប់គ្រងដោយនីតិរដ្ឋគោរពយ៉ាងខ្ជាប់ខ្ជួននូវគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកជាមួយនឹងការរៀបចំការបោះឆ្នោតយ៉ាងទៀងទាត់សេរីនិងយុត្តិធម៌ដើម្បីផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋអាចជ្រើសរើសមេដឹកនាំរបស់ដឹកនាំប្រទេសជានីតិរដ្ឋដែលគោរពគោលការណ៍ច្បាប់នឹងរដ្ឋអធិបតេយ្យដែលមានឯករាជ្យនិងពលរណភាពទឹកដីពេញលេញកម្ពុជាពីមុនជាប្រទេសត្រូវទទួលរងការហ៊ុមព័ទ្ធនិងឯកោទាំងខាងនយោបាយនិងសេដ្ឋកិច្ចឥឡូវនេះបានក្លាយជាប្រទេសដែលកំពុងសមាហរណកម្មខ្លួនយ៉ាងសកម្មទៅក្នុងរចនាសម្ព័ន្ធនិងនាមពណកម្មតំបន់និងពិភពលោកនិងជាប្រទេសដែលកំពុងដើរតួនាទីយ៉ាងសកម្មដោយស្មើសិទ្ធិនិងស្មើភាពនៅក្នុងគ្រប់កិច្ចការតំបន់និងនៅលើឆាកអន្តរជាតិកម្ពុជាពីមុនដែលល្បីថាជាវាលពិឃាតជាតំបន់អសន្តិសុខជាចំការមីនដែលគេភ័យខ្លាចគ្រប់គ្រាឥឡូវនេះបានក្លាយទៅជាប្រទេសមួយដែលមានសន្តិភាពពេញលេញនឹងជាតំបន់ទេសចរប្រកបដោយប្រជាប្រិយភាពនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលទទួលបានទេសចររាប់លានបច្ចុប្បន្នប្រជាជនកម្ពុជារស់នៅជាមួយនឹងភាពសុខសាន្តសុខដុមរមនាគ្រប់ជាតិសាសន៍គ្មានការរើសអើងប្រជាជនគ្រប់រូបទទួលបានសិទ្ធិពេញលេញក្នុងការគោរពប្រតិបត្តិជំនឿសាសនានិងទំនៀមទម្លាប់ប្រពៃណីដោយសេរីនិងទទួលបានសេវាសាធារណៈទូលំទូលាយនិងស្មើភាពគ្នាក្នុងរយៈពេល2ទសវត្សចុងក្រោយបន្ទាប់ពីទទួលបានសុខសន្តិភាពនៅចុងឆ្នាំ1998កម្ពុជាមានការរីកចម្រើនជាលំដាប់គ្រប់វិស័យគួរជាទីមោទនៈជាមួយកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំជាមធ្យមក្នុងរង្វង់ 7.7% ហើយសម្រេចបាននៅបកគោលចរជាប្រវត្តិសាស្ត្រគឺបានឆ្លងពីឋានៈជាប្រទេសដែលមានចំណូលទាបទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតទៀតនៅឆ្នាំ2015អត្រានៃភាពក្រីក្របានធ្លាក់ចុះពី 53.2% នៅឆ្នាំ2004មកនៅក្រោម 10% នៅក្នុងឆ្នាំ
ปีปอนดับประมูลปัจจุบันกัมพูชีกำลังคัดค้านปรังแปรงบรรทายพิษดังใบคล้ายเชื่อประเทศเดิมเนจมโนมจุมกบฏพวกในชั้นปีปอนสามสับนังเชื่อประเทศเดิมเนจมโนพวกในชั้นปีปอนห้าสับตามระยะสกสันติเพียบนังกาอภิวัตเลือกกระบวิสัยประชาชนกัมพูชีตัดตัวบ้านพลายปากกานั่งเอากะกาเงียชีจระดาบใบเลือกตัวจิ๋วเพียบครูซาเอากันแต่ภาษาละจำได้วิสัยอบรมนังกาไทยต้องสกเพียบสาเถื่อนนะก่อกันแต่เบี้ยเพียบละอภาษาปัจจุบันกัมพูชีชีพติได้โจร่วมสมัยยังสกรรมของกาไทยรัศาสกสันติเพียบปิภูมิลุกตามเรียกการบรรจุกองรัศาสันติเพียบนังกรมดอมินแต่กันปฏิเนียดีในเลือสกอนลุกกรามชัดในองกาสาพิจิตสมจำเรียบจูนไอกระดอมลุกจุดเดียวพองได้ถ้าในขนมอัตยตะการกัมพูชีทลอบตัวตูรบุกคิวระวังองกาสาบิชิตมาปล้นในบาดกาในครอบปฏิระบอกลุ่นปัตย์จับตั้งปีชนำปีป้อนผมวยมาเยื้อช่องบ้านบรรจุนกำลังตะกร้าปฏิวิญได้เป็นนี่กัมพูชีกับพงเมียนวัดตะเมียนกองทัพระบอกลุ่นในครองครอบขั้นองกาสาบิชิตในปฏิลิบองในสุดองสุดองกับตบงในมาลีนังแอฟริกาหายบรามุนุเมียนตังในไซปรัสเมียนตังในชาติพองใดนี่คือจิการวมจำในหายยึกช่องนังบรรทอรวมจำในต่อตัดที่เฉมุยนังองกาสาบิยิตดาใบช่วยมัดแผลได้จูบกาลมบากองพิธีจิติมตรีดามใบเอาพิภพโลกเมียนสันติเพียบอยู่ไว้นังเรื่องบอกจำใบเตรเมียนสันติเพียบครูซาสันติเพียบสาคมนังสันติเพียบสังคมชีตเฉียบมนสันขนมเนี่ยไม่ได้จะรัฐบาลกัมพูชีเฉียบสมเลือกตึกจัดดัชนีดักน้อมรัฐบาลสังคมสิวลนังวิสัยไอกิจุนสมบัติทั่วใกล้จ้าปรมนาคาอากันแต่จัดสรรนังซีจำเริ่มแทนทีดดาบใบคล้อยตอบอ่อยบ้านต้อนเปรี้ยวเลียเตือนนังไปอย่าห้าไปชมสกอลรูมีนมวยเพียบชุลนิยมนังจอลานาชุลนิยมปีกาคอมเปียนิยมนังไอกระเต้านิยมใบกาแปรปูรากาสถียรบุญเอากระตกรรมฉลองได้นังกาช่วยดูมนุษย์ปรามกากำเรียมซ่อนหรือซอกตามประปอนอินเทอร์เน็ตนังประมวยวิสมะเพียบสังคมเศรษฐกิจรวมเตียงวิสมะเพียบเจนเดอร์ตัดต้นนี้เกี่ยมส่งมาเพียบเดือดดาสาคุมอันตรายชีวิตสมโจรวมจังออกเครียกรุบนังสดาลางวิ่งในประปอนประหุเพื่อกี่อันตรายชีวิตได้บางจำพาะประกอบด้วยปรายบันนังกรุบยามชอบชวนในโกลกาฉบับดามใบบรรดาบรรดาทนาสังคมเจียมมุ้ยมุ้ยเ
ជាមួយនឹងចក្ខុវិស័យនិងទស្សនៈទានថ្មីៗប្រកបដោយប្រសិទ្ធភាពនិងភាពច្នៃប្រឌិតដែលជាតម្លៃសកលសម្រាប់មនុស្សជាតិខ្ញុំសង្ឃឹមថាកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកឆ្នាំ2019កម្ពុជានឹងពិភាក្សាយ៉ាងផុលផុសអំពីបញ្ហាប្រឈមនិងដំណោះស្រាយសមស្របដែលនឹងចូលរួមចំណែកដល់ការកសាងពិភពលោកមួយដែលប្រជាជនគ្រប់ប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក៏ដូចជាពិភពលោកទាំងមូលរស់នៅក្រោមម្លប់សុខសន្តិភាពនិងភាពសុខដុមរមនាជាមួយគ្រប់ជាតិសាសន៍ដោយពុំមានការបែងចែកវណ្ណៈនិងពណ៌សម្បុររវាងមនុស្សជាតិដូចគ្នាជាទីបញ្ចប់ជាមួយនឹងការប្រកាសបើកកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកឆ្នាំ2019កម្ពុជាជាផ្លូវការនៅពេលនេះខ្ញុំសូមជូនពរឲ្យកិច្ចប្រជុំទទួលបានលទ្ធផលប្រកាសនិងសូមជូនពរសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីជាកិត្តិយសជាតិអន្តរជាតិសូមទទួលបាននូវសុខភាពបរិបូរណ៍ជាមួយសេចក្តីសុខសេចក្តីចម្រើននឹងសម្រេចបានជោគជ័យគ្រប់ភារកិច្ចសូមអរគុណ។